វ៉ាវដេកអីក៏ស្អាតម្លេះឥឡូវមកដល់ហើយចាបងប្អូនមើលការ៉ូនឹងមើលបងប្អូនខ្នាតប៉ុន្មានដែរការ៉ូនេះជាប្រភេទការ៉ូស្ងួតប៉ុន្តែស្ងួតប៉ុន្តែងាយស្រួលក្នុងការសម្អាតស្ងួតបែបរលោងណាបងប្អូនមើលខ្នាតយើងមាន2ខ្នាតម៉ូតហ្នឹងចឹងថាតែមួយម៉ូតហ្នឹងមានដល់2ខ្នាតមាន60 120និង75ម៉ែត្រកន្លះដាក់ទៅគឺ អីមើលទៅដូចជាគេថាអី penthouse អីអូស្អាតណាស់ចាស្អាតចង់ដាក់បន្ទប់គេងផ្ទះល្វែងយើងវិឡាយើងក៏បានដែរបងប្អូនណាសាច់វាគឺលក្ខណៈបែប premium ហ្មងហើយមានបងប្អូនមើលមើលពេលដែលគេយើងដាក់យើងទៅមើលទៅថាអូយស្អាតកប់សេរីយើងអានេះថាដាក់ទៅចង់ឲ្យថាបងប្អូនលេងទូឬក៏ចក់ឬក៏ទ្វារអីម៉ាក់ណាឬក៏វារៀងស៊ីដែរដោយសារអានេះរបៀបមើលទៅលក្ខណៈបែបអឺ បែបធម្មជាតិធម្មជាតិតែឥឡូវយើងមើលសារាយរបស់វាតើមានប្រមាណសារាយគេថាសារាយស្តង់ដារអ៊ីតាលីវាមានគ្រប់សារាយអញ្ចឹងក្នុងមួយសន្លឹកវាមានសារាយផ្សេងផ្សេងហើយដល់ពេលរៀបរៀបបែបភ្លើងយើងវាយភ្លើងវាយអីអញ្ចឹងមកដាក់ផ្ទះយើងអញ្ចឹងមកអូយមានអារម្មណ៍ស្រស់ស្រាយតែម្ដងបងប្អូនស្រឡាញ់អាចមករងដាផ្ទាល់មកស្ទាបមកប៉ះមកអែលមើលសាច់វាគឺសាច់លេខ1បងប្អូនណាធន់នឹងការសឹករិលមិនស្លក់ពណ៌មិនប្រេះស្រាំមិនជាបទឹកចាហើយពណ៌មួយសារាយនេះកាន់តែច្បាស់បងប្អូនណាបងប្អូនអាចអញ្ជើញទៅសាខាជ្រោយយ៉ាវ៉ាក៏បានទួលប្រូក៏បានដែរព្រោះអីសិតតែមានអីវ៉ាន់ឲ្យបងប្អូនមើលតែម្ដងអីវ៉ាន់នេះគឺម្លាយម្លាយមើលទៅដូចគ្នាប៉ុន្តែសារ៉ាអញ្ជើញមកមើលមកមិនខុសបំណងទេចាមានគ្រប់ម៉ាកគ្រប់ម៉ូដនៅរ៉ុងដាសេរ៉ាមិចយើងខ្ញុំឬមួយទំនាក់ទំនងតាមលេខទូរស័ព្ទ017 7188 1។